จ้าอัลโหลสมจมดิบซุยอัลโหลบ่าญาติซุยบ่าจมดิบซุยบ้องบ้องខ្ញុំទូរស័ព្ទពីកម្មវិធីពន្យល់សុខភាពដែលផ្សាយចេញពីវិទ្យុខ្មែរអន្តរជាតិ VO FM 105.5 បាទក្នុងកម្មវិធីពន្យល់សុខភាពដែលឧបត្ថម្ភដោយក្រុមហ៊ុន ABC បាទបងខ្ញុំទទួលបានព័ត៌មានថាបងជាអតិថិជនរបស់ក្រុមហ៊ុន ABC មិនអញ្ចឹងណាបាទខ្ញុំរងហើយជាអតិថិជនរបស់ក្រុមហ៊ុន ABC ខ្ញុំប្រើផលិតផលរបស់ក្រុមហ៊ុន ABC បាទហើយចង់សួរបងថាមុននឹងប្រើប្រាស់ផលិតផលហ្នឹងបងមានបញ្ហាសុខភាពសូមអធិស្ឋានសូមស្គាល់ឈ្មោះហើយនិងសូមស្គាល់ទីកន្លែងបងតិចមើលនៅតាវិញទៅខ្ញុំឈ្មោះហោបងហោបាទបាទខ្ញុំស្ថិតនៅផ្លូវជាតិ 6A ផ្លូវ 6A នៅក្នុងឃុំផ្អាវស្រុកវធីខេត្តកំពង់ចាមអូនៅខាងផ្អាវស្រុកវធីខេត្តកំពង់ចាមណាបាទហើយមុននឹងប្រើប្រាស់ផលិតផលមានបញ្ហាសុខភាពយ៉ាងណាដែរបងខ្ញុំមុននឹងប្រើប្រាស់ផលិតផលខ្ញុំមានបញ្ហាសុខភាពច្រើនណាស់ហ្នឹងហើយដូចជាផ្ដាសាយរាសាយនេះជាប្រចាំហ្មងជាប្រចាំរ៉ាំរៃបាទវារ៉ាំរៃហ្មងអូបាទបាទហើយខ្ញុំនឹងមានដកសាច់ច្រមុះផងអូដកសាច់ច្រមុះទៀតបាទបាទហើយខ្ញុំជឿថាអាសាខ្ចោលថាអីសពបែបយ៉ាងវល់មុខអីដល់កម្លាំងបាទបាទអស់កម្លាំងដល់ឆាប់ដូចថាធ្វើការអីទាំងទីទូទៅដូចវាមានការដូចនឿយហត់ដូចអស់កម្លាំងអូបាទបាទហើយចង់សួរថាម៉េចបានជួបប្រទះជាមួយនឹងផលិតផលរបស់ក្រុមហ៊ុន ABC អូខ្ញុំពេលទៅទំនេរខ្ញុំមកជួបទៅចាំក្រុមហ៊ុន ABC ស្រ័យពីទីសុខភាពហ្នឹងខ្ញុំតាមដានស្ដាប់មើលទៅបាទបាទខ្ញុំឮសូរគួរថានិយាយបកស្រាយពីផលិតផលបាទបាទនេះខ្ញុំក៏សាកមើលហើយស្ដាប់ហ្នឹងស្ដាប់ប៉ុស្តិ៍ណាទៅខ្ញុំស្ដាប់ប៉ុស្តិ៍106.5លោកគ្រូ106.5ប៉ុស្តិ៍សារការអញ្ចឹងណាបាទអូបាទបាទហើយបន្ទាប់ពីពេលដែលបានស្ដាប់ឮអញ្ចឹងទៅបងក៏សម្រាប់ចិត្តអញ្ជើញទៅប្រើប្រាស់ផលិតផលអញ្ចឹងណាបាទខ្ញុំឮសូរលោកគ្រូបញ្ចូលពីរឿងខាងប្រវត្តិយោជរបស់ផលិតផល Elkhan Corona ហ្នឹងខ្ញុំក៏ចាប់ស្ដាមប្រើសាកមើលមុនដំបូងខ្ញុំជឿថាបងតូចអូបាទបាទ1200គ្រាប់បាទបាទយកមកប្រើសាកមើលដល់ប្រើទៅដូចពេលខ្ញុំប្រើបានប្រហែលជាមួយខែទៅដូចវាសុខភាពដូចវាស្រួលអូបាទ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 ដូចមានកម្លាំងវិញទៅដល់ថាផ្ដាសាយនោះវារៀងដូចរៀងថមថយទៅវិញទៅបាទបាទចា៎បាទចោលខ្ញុំខ្ចោលអាខ្ចោលវល់មុខវល់អីទៅដូចបានកោះបានអីទៅដូចឈប់កោះខ្ចោលគ្រប់អីទៅអើដូចលេងកោះខ្យល់ទៅលេងកោះខ្យល់ទៅប្រើទៅបាទលេងកោះខ្យល់ដូចថាកម្លាំងហ្នឹងដូចវាមមទមដូចថាធ្វើអីទៅដូចអត់ដូចធ្វើហត់ទៅលោកអើអត់សូវហត់ដូចមុនបាទបាទអត់ដូចមុនកម្លាំងដូចនៅថាដូចអានៅក្មេងនៅវ័យពេញកម្លាំងហ្មងបាទចា៎បាទដូចនៅកន្លោះអញ្ចឹងហ៎បាទនៅម្ដងបាទហើយរយៈពេលដែលដល់ក្រោយមកប្រើហ្នឹងប្រើរយៈពេលប្រមាណអីប្រមាណទៅបងខ្ញុំដល់ប្រើស្រួលទៅខ្ញុំជិះបន្តប្រើឲ្យខ្ញុំពេញជីវផលិតផលបន្ថែមទៀតដូចជា Easter C បាទបាទយកមកបន្ថែមមក Easter C ឲ្យប្រើតែ Vinty តែ Vinty បាទតែ Vinty អូបាទប្រើតែ Vinty ហ្នឹងលៀនជាតិពលលៀនអីទៅបាទបាទបាទដល់ស្រួលថាសុខភាពខ្ញុំច្រមុះខ្ញុំអីហ្នឹងដូចវាលែងផ្ដាសាយដូចទៅដល់ដកដង្ហើមទៅវាធូរមិនដូចមុនហ្នឹងលោកបាទបាទចា៎បាទបាទវាវានិយាយទៅអាកាលដែលវាឈឺបាទវាមានបញ្ហាពីមុនមកដូចវាបាត់អស់ដូចថាដូចផ្លិចបាត់ទៅលែងខ្វល់ពីអាដូចជាឯងហ្មងណាប្រើយូរបាទលេងដូចទៅលេងវាថាលេងដល់ខ្លួនណាវិមុនដូចមានសុខភាពថាតើត្រូវតិចអីតិចទៅព្រលឹមឡើងអញ្ចឹងដាក់សាយអីដល់នេះទៅក្រោកឡើងដូចធូរដូចអត់មានស្នាសាយប្រះអីដូចជាឯងណាលេងមានជំងឺបាទដូចជាឯងទៅបាទហើយឥឡូវហ្នឹងប្រើតែឯងឬក៏ក្រុមគ្រួសារអីប្រើដែរអូខ្ញុំដល់អត់ប្រើទៅវាសុខភាពខ្ញុំស្រួលហើយខ្ញុំជិវកំប៉ុងធំដូច
អាមក3000ក្រមហ្នឹងយកមកប្រើជាលក្ខណៈគ្រួសារហ្មងទាំងកូនខ្ញុំតូចតូចហ្នឹងទៅប្រើទាំងកូនទាំងអស់បាទប្រើទៅក្មេងៗហ្នឹងដូចវាអត់មានប្រាសាយអត់ឈឺអត់អីលោកអូបាទវាមានសុខភាពល្អរៀនក៏វារៀនទៅវាឆាប់ចាំឆ្លាតដែរបាទបាទបាទវាមានសារជាតិបំប៉នគូក្បាលណាបាទដល់វាជាពិសេសដល់វាសុខភាពវាដូចអត់មានជំងឺអីមកបៀតបៀនបាទបាទឬអត់ដែរមានរោគប្រសាយឬឈឺឬវាខ្ចលអីវាអត់មានអត់ទេបាទវាអត់មានមកខ្ចលចាប់ខ្ចលអីលែងមានហ្មងខ្ញុំឥឡូវបាទហើយរយៈពេលដែលប្រើហ្នឹងពីពេលណាមកបងរហូតបដល់ពេលហ្នឹងខ្ញុំប្រើបងខ្ញុំប្រើវារយៈពេលប្រហែលជាជាងមួយឆ្នាំហ្នឹងបើជាងមួយឆ្នាំហើយអូមិនធម្មតាទេយូរហើយអញ្ចឹងណាបាទប្រើយូរហើយបាទបាទហើយអញ្ចឹងឥឡូវហ្នឹងសុខភាពហ្នឹងបានប្រសើរយូរមែនទែនណាខុសពីមុនបាទសុខភាពវានិយាយថាខ្ញុំសុខភាពខ្ញុំអាចដូចដុសសាច់ច្រមុះហ្នឹងដូចវាបាត់ទៅវិញលោកដូចអត់លែងមានឃើញអាសាច់ក្រហមដែលវារីកមកចិត្តច្រមុះហ្នឹងដូចបាត់ទៅអូបាទបាទបាទដូចវារួញបាត់ទៅវិញទៅដូចច្រមុះហ្នឹងដកទៅរៀងធូរត្រូវខ្ចោញ៉ាំតកញ៉ាំអីទៅដូចលែងអីលោកបាទបាទអូពិសេសមែនទែនណាបាទអញ្ចឹងអរគុណច្រើនណាស់ដែលបានផ្ដល់បទសម្ភាសនេះបាទហើយមិញចង់សួរបងតិចមិញបានព្យាយាមតាមដល់មួយឆ្នាំជាងដូចកម្រមានអតិថិជនដែលប្រើអញ្ចឹងចង់សួរមើលមិញបានចឹងវាដូចថាប្រើទៅវាស្រួលលោកដូចវាដូចថាអាពេលយើងដូចថាជប់រវល់ការងារអីទៅដូចថាយើងញ៉ាំអាហ្នឹងពីព្រលឹមឡើងវាប្រាំក្របអីទៅបាទបាយឆៃត្រង់វាចង់លែងឃ្លានបាយបាទដូចយើងមិនសូវឃ្លានវាសម្បូរទៅដោយសារជាតិបំប៉នណាបាទវាអត់ឃ្លានបាយឬយើងបាយហ្នឹងវាញ៉ាំយើងញ៉ាំតិចឲ្យទៅដល់សុខភាពទៅវានេះវាល្អទៅបាទប្រាហ្នឹងវាថាឲ្យបងប្អូនជួយណែនាំមិត្តភក្តិឬបងប្អូនឯងកូនក្មួយស្គាល់ហ្នឹងបន្តគ្នាទៅអូបាទបាទបាទឥឡូវនឹងប្រើតាមរយៈបងណែនាំបានច្រើនទៀតណាបាទបងច្រើនបាទបាទហើយចំពោះកម្មវិធីហ្នឹងបងបានតាមដានស្ដាប់ជាប់លាប់ដែរបាទបានធ្វើឲ្យយល់តាក់ទងអូខ្ញុំតាមដានរាល់ថ្ងៃតាមដានគ្រប់ផលិតផលដែលលោកផ្សាយមកខ្ញុំតាមដានរាល់ថ្ងៃហ្មងអូបាទបាទអញ្ចឹងបានសម្រាប់ចិត្តប្រើបានយូរណាស់ណាបាទបាទបាទចា៎តែលោកគ្រូឬថាបកស្រាយពីផលិតផលមួយមួយមកដូចថាវាដូចថាស្ដាប់ទៅវាត្រូវតាមអាពីគោលការណ៍សុខភាពនឹងវាមើលទៅដូចថាវាត្រូវមកដូចជឿបញ្ជាក់និយាយមកលើលោកគ្រូបកស្រាយមកដូចថាវាត្រូវមកខ្ញុំសិក្សាបន្តលើថាតាមដានទៅចឹងមែនរឿងសុខភាពលោកគ្រូបាទអូបាទបាទឃើញថាបានស្ដាប់ជាប់លាប់នៅកម្មវិធីណាបាទបាទចា៎បាទហើយធ្លាប់ដែលក្រៅពីផលិតផលរបស់ក្រុមហ៊ុន ABC ធ្លាប់ប្រើប្រាស់អីទេពីមុនមកខ្ញុំតែពីមុនខ្ញុំប្រើឆ្នាំ8ប្រើអីប្រើទៅប៉ុន្តែសុខភាពហ្នឹងវាអត់ទៅដូចថាអស់កម្លាំងពីយើងប្រើវីតាមីនឆ្នាំ8ឆ្នាំអីទៅវាអត់ដូចអាយើងប្រើផលិតផលមកលោកគ្រូហ្នឹងដូចថាខាត់បែបធម្មជាតិហ្នឹងបានវាស្រួលជាងឆ្នាំ8លោកគ្រូអឺធ្លាប់ប្រើអីពីមុនបាទខ្ញុំច្មោះខ្ញុំដូចជាច្មោះខ្ញុំប្រើឆ្នាំ8ឆ្នាំអីហ្នឹងថាថាអាឡែកស៊ីច្មោះអីហ្នឹងព្រោះអស់យករយៈពេលយូរណាស់វាបំបាត់អូបាទបាទតាមមកប្រើរបស់លោកគ្រូរាប់4 5ខែទៅវាធូរចេះបន្តប្រើកុំឲ្យរឺឡើងវិញបាទបាទអឺបាទបាទបាទអញ្ចឹងអរគុណច្រើនណាស់បងដោយសារពេលវេលាខោចទៅហើយអញ្ចឹងសូមអរគុណបងច្រើនណាស់ដែលបានផ្ដល់បទសម្ភាសបាទហើយសូមជូនពរបងឲ្យសុខភាពកាន់តែប្រសើរទៀតបងណាបាទខ្ញុំសូមជូនពរគ្រួសារលោកគ្រូពេលគ្រូនាំផលិតល្អល្អមកឯថាអត់បាច់អីមកឲ្យវាថាហើយចាទៅមានទៅចាទៅមានកុំឲ្យស្ដាច់ស្តុកទាន់បាទកុំឲ្យដាច់ស្តុកទាន់បាទព្យាយាមបាទព្យាយាមមិនឲ្យដាច់ទេបាទបាទអញ្ចឹងអរគុណច្រើនមកណាបាទបាទជំរាបលាបាទជំរាបលាចាជំរាបលាបងប្រុសជូនពរឲ្យមានសុខភាពល្អសំណាងល្អជួបគ្នាឱកាសក្រោយ